ដើម្បីបង្កើតអត្តបទស្វ័យប្រវត្តិអូតូតិចដើម្បីកុំឲ្យខាតពេលវេលាក្នុងការវាយពាក្យដដែលដដែលដូចជាអាសយដ្ឋានលេខទូរស័ព្ទឬប៉ាវចនារបស់ប្រទេសជាដើមនោះយើងគួរតែបង្កើតអត្តបទស្វ័យប្រវត្តិសម្រាប់ពាក្យទាំងអស់នោះជំហានទី1វាយពាក្យដែលយើងចង់បង្កើតជាអត្តបទស្វ័យប្រវត្តិទី1ចុច ចុចអល់ F3នៅលើគីបូដទី2វាយអក្សរ1ចូលក្នុងប្រអប់ឈ្មោះដើម្បីចំណាំទី3ចុចលើប៊ូតុងអូខេនៅពេលដែលយើងចង់ឲ្យពាក្យដែលយើងបានបង្កើតនោះចេញនៅលើអត្តបទរបស់យើងគឺយើងត្រូវវាយអក្សរ1ដែលយើងបានកត់ចំណាំនោះហើយចុចF3នៅលើគីបូដយើងអាចអនុវត្តតាមវិធីម្យ៉ាងទៀតដូចតទៅរបៀបទី1យើងចុចនៅលើមេនុអ៊ីនសឺតហើយចុចនៅលើគ្វីកផាត ចុចនៅលើអូតូតេករួចចុចយកអត្តបទស្វ័យប្រវត្តិដែលយើងបានបង្កើតរបៀបទី2ទី1យើងចុចនៅលើមេនុអ៊ីនសឺតទី2យើងចុចនៅលើគ្វីកផាតទី3ចុចនៅលើប៊ីលឌីងប្លុកអូរកណៃសឺទី4ចុចយកអត្តបទស្វ័យប្រវត្តិដែលយើងបានបង្កើតទី5ចុចនៅលើប៊ូតុងអ៊ីនសឺត តែបើយើងចង់លុបវាចោលវិញនោះគឺយើងចុចនៅលើប៊ូតុង Delete បន្ទាប់មកចុចលើប៊ូតុង Close